យើងគាត់ថាមិនគួរជឿព្រះអង្គព្រះយេស៊ូវដែលជាកូនអ្នកជាងឈើទេគាត់នៅតែឌីលពនិតឌីលឌីលពនាមរបស់ព្រះអង្គជានិច្ចកាលនៅថ្ងៃមួយគាត់ធ្លាក់ខ្លួនឈឺគាត់ឈឺដល់ដង្ហើមនៃចុងក្រោយជីវិតគាត់គាត់បាននិយាយថាគាត់នឹងត្រូវជាប់ការកាត់ទោសពីព្រះយេស៊ូវដែលជាកូនអ្នកជាងឈើហើយប៉ុន្តែសេចក្តីសង្គ្រោះរបស់ព្រះអង្គនិយាយថាចំណុចចុងនៃជីវិតចុងក្រោយរបស់អ្នកអ្នកគ្រាន់តែសារភាពមួយម៉ាត់សេចក្តីសង្គ្រោះនឹងកើតដល់អ្នកហើយអាមែនអាមែនមិនថាយើងប្រមាថយើងមើងងាយដល់ព្រះអង្គប្រជាស្ដាររបស់ព្រះអង្គយ៉ាងណានោះទេគ្រាន់តែយើងហាសារភាពតែមួយម៉ាត់សេចក្តីសង្គ្រោះគាត់ប៉ុន្តែកាពីនិយាយមួយទៀតអានថាទោះបីអ្នកគ្រប់គ្នាមិនទទួលជឿព្រះអង្គទាំងអ្នកជឿព្រះអង្គគ្រប់គ្នានឹងត្រូវក្រងការជំនុំជម្រះពីព្រះអង្គទាំងអស់ទោះបីស្លាប់ឬរស់យើងអត់មានគេចផុតពីព្រះនាមរបស់ព្រះអង្គព្រះយេស៊ូវឡើយអាមែនអញ្ចឹងកុំសង្ឃឹមថាតែយើងមិនជឿព្រះអង្គយើងផុតនោះចុងនៃជីវិតរបស់យើងត្រូវតែទទួលជឿព្រះសេចក្តីជំនឿនេះគឺមានពរហើយប៉ុន្តែមនុស្សណាដែលស៊ូទ្រាំនឹងសេចក្តីល្បួងបិទកាលណាត្រូវលបងលបួងលោឃើញថាជាប់ខ្លួនហើយនោះនឹងទទួលបានមកុដនៃជីវិតដែលព្រះអង្គម្ចាស់ទ្រង់សន្យានឹងប្រទានឲ្យដល់អស់អ្នកណាដែលស្រឡាញ់ព្រះអង្គសូមឲ្យយើងត្ររែកពុនអត់ធន់នឹងសេចក្តីលបងលោគ្រាន់តែគ្មានលុយចាក់សាក់មកប្រូយើងក្នុងតែសេចក្តីស្រឡាញ់រវាងយើងទៅព្រះអង្គយ៉ាងណាគ្រាន់តែយើងមានអាការៈឈឺក្បាលឬទីទួចដល់ថ្ងៃថ្លៃបង្គំយើងគិតពីព្រះថាខ្ញុំឈឺទៅមិនរួចទេតើនេះហើយជាសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់យើងមើលពីក្នុងរឿងអ្នកដែលមានសង្សារអ្នកដែលស្រឡាញ់ជាទីគាប់ចិត្តទោះបីយ៉ាងណាគេបដូរជីវិតលះបង់គ្រប់បែបយ៉ាងខ្ញុំឃើញមិត្តភក្តិខ្ញុំម្នាក់ជាអធិការនៅខេត្តកំពតពីរួមខេត្តកំពតគាត់ឈ្មោះមករាខ្ញុំឲ្យស្គាល់ចិត្តដល់គ្នាធ្លាប់រកស៊ីជំនួញក្លឹមចាំងដូចគ្នានៅថ្ងៃមួយកូនស្រីរបស់គាត់បានស្រឡាញ់អ្នកដែលកម្មករពុកប៉ុន្តែឪពុកមិនចង់ឲ្យយើងដោយសារខ្លាចគ្មានសុភមង្គលដោយសារសេចក្តីស្រឡាញ់រវាងឪពុកនិងកូនគិតថាបើសិនជាកូនស្រីទៅយកបុគ្គលនោះតើវាអាចដល់សុភមង្គលអនាគតដល់កូនប៉ុន្តែបើយើងរកពីសេចក្តីស្រឡាញ់ខុសគ្នាសេចក្តីស្រឡាញ់ដាច់ផ្សេងជាមួយនឹងគ្រួសារឪពុកកូនសេចក្តីស្រឡាញ់ដែលរវាងដែលយើងស្រឡាញ់ឪពុកកូនផ្សេងគ្រួសារផ្សេងប៉ុន្តែសេចក្តីស្រឡាញ់និងសេចក្តីស្នេហាខុសគ្នាដូចគ្នាស្រាប់អញ្ចឹងបុរសនោះបានយកគ្រាប់បែកចូលទៅក្នុងផ្ទះបាទបោកប្រហែលឆ្នាំមុនហើយទៅសែតបានចុះឪពុករត់ទៅអោបតែតក់គ្រាប់បែកស្លាប់បុរសនោះហើយមកហើយកូនស្រីឥឡូវបានកូនពីរមានប្តីហើយតែឪពុកស្លាប់ទៅទេនេះបញ្ជាក់ពីសេចក្តីស្រឡាញ់រវាងឪពុកនិងកូនរវាងបុរសនិងស្ត្រីព្រោះមិនបានគេជាប្រពន្ធហើយត្រូវសម្រាប់គ្រួសារនេះដោយសារកំហឹងកំហឹងកើតមកពីណាណាចិត្តចិត្តមកពីណាអរិយចឹងបើសេចក្តីកំហឹងបងប្អូនលោកអ្នកដែលខឹងហើយសូមឲ្យយើងទប់អារម្មណ៍យើងខឹងចឹងយើងជេរចុះប៉ុន្តែកុំឲ្យដល់ថ្ងៃនេះណាបើសិនជាយើងឲ្យដល់ថ្ងៃនេះអរិយនឹងជន់ឈ្លីជីវិតបងប្អូនលោកអ្នករឹតតែខ្លាំងឡើងបើយើងខឹងសូមឲ្យយើងអត់ធន់បើត្រង់មិនបានសូមយើងជេរយើងថាចឹងប៉ុន្តែកុំឲ្យថ្ងៃនេះដល់អាមែនអាមែនចឹងកាពីបាននិយាយប្រាប់យើងថាខ្ញុំនៅចាំពីរឿងមួយដែលជារឿងជីវប្រវត្តិជាង4000ឆ្នាំមុនគ្រិស្តសករាជយើងគួរពីអាណិតពីដានីយ៉ែលដានីយ៉ែលនៅពេលសម័យនោះនៅស្ដេចដារីយ៉ូសជាស្ដេចតួអង្គមួយដែលសាហាវហើយដែលជាមនុស្ស